ឱកាសនៃពិធីបុណ្យសែនក្បាលទឹកដែលយើងហៅថាភ្ជុំចិនគឺមកដល់ហើយព្រោះថ្ងៃនេះថ្ងៃ15អញ្ចឹងសល់តែ3ថ្ងៃទៀតទេគឺដល់ថ្ងៃសែនក្បាលទឹកហើយអញ្ចឹងខ្ញុំនឹងជំរាបជូននៅចំណុចមួយដែលលោកអ្នកគួរពិចារណាថាតើការសែនក្បាលទឹកនៅក្នុងប្រពៃណីទំនៀមទម្លាប់អ្នកដែលជាប់ខ្សែស្រឡាយចិនហ្នឹងគឺផ្លែឈើណាដែលមិនគួរសែនហើយត្រូវបានគេហាមប្រាមជាពិសេសចាស់ទុំដែលគាត់ជាចិនឆៅត្រឡប់មកពីស្រុកចិនមកនៅស្រុកខ្មែរដូចជាជីតាខ្ញុំដូចជាជីដូនជីតាឪពុកម្ដាយរបស់អស់លោកអ្នកដែលគាត់មានតំណមណាបាទអញ្ចឹងការសែនក្បាលទឹកនេះគឺសែនថ្ងៃ18ខែសីហាឆ្នាំ2024ហើយម៉ោងល្អសម្រាប់ឆ្នាំនេះដែលខ្ញុំបានគុណគួរឲ្យត្រូវហើយសម្រាប់អ្នកទាំងអស់គ្នាដែលសែនទៅមិនមានឆុងហើយហេងទាំងអស់គ្នាជារួមគឺអត់សំដៅទៅលើឆ្នាំណាធាតុណាទេគឺជារួមតែម្ដងគឺយើងចាប់ផ្ដើមសែនធ្វើម៉េចចាប់ពីម៉ោង7ទៅរហូតដល់ម៉ោង11ជាវេលាដែលយើងសែនល្អពេលព្រឹកណាបងប្អូនបាទអញ្ចឹងយើងសែនកុំឲ្យមុនម៉ោង7ហើយកុំឲ្យក្រោមម៉ោង11អញ្ចឹងការសែនក្បាលទឹកនៅក្នុងឆ្នាំនេះគឺម៉ោងរួមយើងសែនម៉ោងហ្នឹងហើយការសែនខ្ញុំបានជំរាបរៀបរាប់ហើយលោកអ្នកសែនពីរវគ្គមួយវគ្គសែនដូនតាកុងម៉ាហើយមួយវគ្គទៀតសែនខ្មោចអនាថាបងប្អូនល្អនៅពេលល្ងាចហើយការសែនពេលព្រឹកហ្នឹងក៏យើងចែកចេញជាពីរវគ្គដូចគ្នាវគ្គទី1គឺយើងសែនម្ចាស់ទឹកដីជំនាញផ្ទះលោកតាថែរក្សាកុងម៉ាជំនាញចង្ក្រានលោកតាក្បាលចណ្ដើហើយសែនរួចរាល់អស់បានយើងចាប់ផ្ដើមសែនកុងម៉ារបស់យើងហើយបន្ទាប់ពីយើងសែនរួចល្ងាចម៉ោង5ម៉ោង6យើងសែនបងប្អូនល្អសែនបងប្អូនល្អហ្នឹងយើងយើងមានផ្ទះធំក្នុងដីឡូយើងសែនក្នុងក្នុងដីឡូយើងក៏បានយើងសែននៅក្រៅលបងក៏បានប៉ុន្តែបើចិនឆៅកាលជំនាន់មុនគេទៅសែននៅផ្លូវបំបីចុះហើយសួរថាតើអាហារដែលសែនហ្នឹងយើងយកមកទទួលទានវិញបានអត់ចំពោះការសែនខ្មោចអនាថាចម្លើយឆ្លើយថាតាមចិត្តចង់មកទទួលទានក៏បានឬមួយយើងចែកទានទៅឲ្យអ្នកដែលអត់ឃ្លានអ្នកដែលកំសត់យើងធ្វើបុណ្យហើយបងប្អូនកូនក្មួយផ្លែឈើចំពោះផ្លែឈើដែលសែនណាបងប្អូនខ្លះអត់ចាប់អារម្មណ៍ទេអញ្ចឹងទាជីវគេអត់ឲ្យសែនសាវម៉ាវអត់ឲ្យសែនទទឹមហើយអត់ឲ្យសែនផ្លែទៀបហើយចំពោះផ្លែដែលមានបន្លាបន្លាបងប្អូនត្រូវត្រូវបកចេញណាបាទដូចទុរេនដូចខ្នុរឲ្យសែនបានប៉ុន្តែត្រូវបកយកតែសាច់ដាក់ចានសែនទៅហើយចំពោះផ្លែទៀបនៅវៀតណាមគឺគេសែនប៉ុន្តែចិននៅស្រុកខ្មែរអត់សែនទេព្រោះបកមកវាទៀបអញ្ចឹងកាលណាទៀបទៅវាថោកទៀបថោកវាអត់ល្អគេអត់ឲ្យសែនទេចំណែកឯផ្លែទទឹមផ្លែទទឹមយើងដឹងហើយពេលយើងទៅបុនខ្មោចគេយើងមកវិញយើងកាច់លឹកកទឹមហ្នឹងដាក់ក្នុងអាវថាកុំឲ្យខ្មោចមកតាមអញ្ចឹងបានថាព្រលឹងខ្មោចហ្នឹងអត់ចូលចិត្តនឹងលឹកតទឹមផ្លែតទឹមនឹងទេព្រោះវាក្តៅវាលលាកហើយចឹងកាលណាយើងសែនឲ្យគាត់គឺយើងអត់បានដល់គាត់ទេព្រោះយើងដាក់សែនគាត់មកហ៊ានមកស៊ីចឹងមកថាមានតែផ្លែទទឹមមួយការសែនបរាជ័យហើយបាទហើយចំពោះសៅម៉ៅវាសមេមសមុំសមេមសមាមពេកអាហ្នឹងក៏មិនគួរសែនដែរចឹងប៉ុន្តែចង់សែនធ្វើម៉េចសែនសៅម៉ៅកំប៉ុងឬមួយបកសបកចេញសែនតែសាច់អាហ្នឹងអាចសែនបានណាបងប្អូនណាបាទហើយការសែនបងប្អូនអាចវាស់ស្ទង់បានបាទអាចវាស់ស្ទង់បានសែនខុសឬសែនត្រូវណាសែនខុសយ៉ាងម៉េចសែនត្រូវយ៉ាងម៉េចសែនខុសសែនហើយកាន់តែក្រទៅក្រទៅសែនត្រូវសែនហើយមានទៅមានទៅហើយសែនក្បាលទឹកនេះវាខុសពីសែនចូលឆ្នាំចិនសែនចូលឆ្នាំចិនយើងសែនអមអសាទរដូនតាមមកលេងផ្ទះយើងយើងឲ្យគាត់ហូបចុកឲ្យគាត់ឲ្យពើយើងរកស៊ីមានប៉ុន្តែសែនក្បាលទឹកបងប្អូនត្រូវដឹងថាសែនឧទ្ទិសកុសលសែនជួយឲ្យគាត់នឹងបានទៅចាប់ជាតិសែនឲ្យគាត់នឹងបានរួចទុករួចទោសអញ្ចឹងកាលណាតែគាត់បានចាប់ជាតិគាត់រួចទុករួចទោសគាត់ឲ្យពើឲ្យជ័យយើងរកស៊ីមានបានត្រជាក់ជុំប៉ុន្តែបងប្អូនរឿងមហូបនំចំណីវាជារឿងមួយឯងគាត់សេពសោយតែម្ដងគាត់ឆ្អែតហើយប៉ុន្តែរឿងกระดาษសែនกระดาษសែនមិនមែនទៅសារទិញខោអាវមិនមែនទិញលុយមិនមែនទិញដុល្លារមកដុតថាត្រូវទេគេមានការរៀបចំរបស់គេយ៉ាងត្រឹមត្រូវហើយបើយើងសែនទៅមានអារបស់របរនឹងមិនត្រូវគឺក៏ខុសដែរអញ្ចឹងបានថាกระดาษសែនសំខាន់ណាស់អញ្ចឹងបានខ្ញុំដេកគិតថាអីឆ្នាំ2022សែនខុសសែន2023តប៉ុន្តែ2024តែខុសហើយខុស20ឆ្នាំព្រោះយុគ9ចឹងយើងរៀបกระดาษសែនឲ្យត្រូវនឹងយុគ9ឲ្យត្រូវនឹងឆ្នាំនាគដែលជាឆ្នាំរោងអញ្ចឹងយើងសែនយ៉ាងម៉េចគឺយើងរៀបចំឲ្យត្រូវអញ្ចឹងបងប្អូនបើខ្ញុំប្រាប់ក៏មិនដឹងដែរពិបាករកទិញណាព្រោះចិនសារមួយចំនួនក៏គាត់អត់ដឹងដែរគាត់ធ្វើតាមទម្លាប់គាត់វាអត់ត្រូវ ចឹងបានខ្ញុំរៀបចំនៅក្រដាសសែនហ្នឹងឲ្យបងប្អូនយកទៅសែនសែនហើយបានឧទ្ទិសដល់ដូនតាដូនតារួចកម្មរួចពៀដូនតាឲ្យពរឲ្យជ័យយើងរកស៊ីមានបានតិចតិជុំចឹងយើងកាន់តែមានហ្នឹងហើយអ្នកខ្លះថាអូចង់ឈប់សែនសែនយូរទៅគ្រាន់ទៅគ្រាន់ទៅមកពីអ្នកឯងសែនខុសហ្នឹងចឹងបើលើថាមុននឹងឈប់សែនតាមគ្រូមហាជុំមួយឆ្នាំសាកមើលបើមានយើងសែនតទៅទៀតណាចឹងកុំភ្លេចណាក្រដាសសែនសំខាន់ណាស់ចឹងខ្ញុំបានរៀបចំយ៉ាងត្រឹមត្រូវទាំងសែនទេវតាជានាងផ្ទះអ្នកតាអីអីគ្រប់មុខសែនកុងម៉ាហើយសែនបងប្អូនល្អត្រឹមត្រូវបងប្អូនសែនទៅហេសែនទៅមានលៀបមានជ័យយ៉ាត់ច្រឡំយកចក្រាំងសែនទេវតាយកទេវតាសែនអ្នកតាអីគឺមិនត្រូវទេចឹងធ្វើអីធ្វើឲ្យត្រឹមត្រូវចឹងក្រដាសសែនសំខាន់ណាស់សែនហើយយកទៅបញ្ជូនគាត់គាត់បានក្រដាសហ្នឹងយកទៅសុំយមរាជយមរាជឲ្យអនុគ្រោះឲ្យគាត់លែងមានទុកលែងមានភ័យគាត់បានទៅចាប់ជាតិគាត់ឲ្យពរយើងខ្មោចអនាថាក៏ចឹងដែរដូចគ្នាព្រោះព្រោះសែនក្បាលទឹកគេបើកទ្វារនរកមួយឆ្នាំគេបើកម្ដងចឹងបើកមកអ្នកដែលមកហ្នឹងសិតតែមកពីឋាននរកចឹងយើងសែនឲ្យគាត់ឲ្យគាត់បានសុខសប្បាយចឹងយើងអត់ដឹងថាគ្រួសារយើងដូនតាយើងគាត់ទៅណាទេស្លាប់ទៅនោះបាទចឹងយើងសែនឲ្យគាត់ឲ្យគាត់បានជោគជ័យហើយខ្ញុំនិយាយនេះគឺនិយាយតាមប្រពៃណីចិនបាទប្រយ័ត្នអ្នកមួយចំនួនគេរិះគន់ខ្ញុំខ្ញុំអត់ដឹងខ្ញុំនិយាយតាមចិនណាបាទអញ្ចឹងអរគុណច្រើនជំរាបលាហើយបើខុសទោះអីសូមកែលម្អថែមឲ្យមានអ្នកគ្រួសារចិនចិនច្រើនគេមកជួយប្រាប់។